សួស្តីមឡតអរគ្នាជួបជាមួយខ្ញុំដូចទីរៃអញ្ចឹងនៅថ្ងៃនេះគឺខ្ញុំនាំយករឿងបដូរព្រលឹងផ្ដាំស្នេហ៍មកធ្វើការសម្ដែងសម្រាប់អ្នកនរគ្នាអញ្ចឹងចាប់ពីវគ្គនេះតទៅគឺជាវគ្គដែលពួកគេនឹងបដូរព្រលឹងគ្នាហើយអញ្ចឹងពីមនុស្សស្រីទៅមនុស្សប្រុសពីមនុស្សប្រុសទៅមនុស្សស្រីចាំមើលថាតើវានឹងមានរឿងអ្វីកើតឡើងព្រួយយើងដឹងស្រាប់ហើយរវាងរ៉ាអ៊ីមនិងជួននឹងគឺសកម្មភាពរបស់ពួកគេនឹងគឺខុសគ្នាដាច់ដោយឡែកតែម្ដងអញ្ចឹងដូច្នេះបន្ទាប់ពីពួកគេនឹងផ្លាស់ប្ដូររាងកាយគ្នាតើពួកគេទៅដោះស្រាយដោយរបៀបណាអញ្ចឹងដើម្បីកុំឲ្យវែងឆ្ងាយយើងចូលមកដោះស្រាយរឿងរបស់យើងតែម្ដងប៉ុន្តែមុននឹងជួយដោះស្រាយរឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាមិនចិត្តអាក្រក់ជួយចុច Subscribe អ្នកមួយដាក់កណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតចាប់ផ្ដើមក្បាលដំបូងនៃរឿងរបស់យើងយើងឃើញថាឥឡូវនេះរ៉ាអ៊ីមបានភ្ញាក់ឡើងនៅក្នុងខ្លួនរបស់ជូវុនអញ្ចឹងពេលដែលនាងភ្ញាក់ឡើងឃើញអូស្ការនាងស្មានតែនាងយល់សប់ព្រោះនាងបានដេកនៅជាមួយ Idol ប៉ុន្តែមួយសន្ទុះក្រោយមកនាងបានដឹងថាវាមិនមែនជាការយល់សប់ទេនាងក៏មានការភ្ញាក់ស្រែកលោឡាពេញនោះទាំងអស់ធ្វើឲ្យអូស្ការនឹងគាត់ភ័យខ្លាចដូចគ្នាចំណែកឯជូវុនផ្ទាល់នឹងពេលដែលភ្ញាក់ឡើងនៅក្នុងខ្លួនរបស់រ៉ាអ៊ីមគាត់ក៏ឆ្ងល់ដែរថាហេតុអ្វីក៏ខ្ញុំភ្ញាក់ឡើងនៅក្នុងសូនណាទៅវិញតោះឲ្យដល់ពេលគាត់ស្ទាបចុះស្ទាបឡើងគាត់មិនមែនខ្លួនរបស់គាត់អញ្ចឹងគាត់ក៏បានសៃសួរគេគ្រប់គ្នាថាហេតុអ្វីក៏ខ្ញុំញ៉ៃញ៉ៃមែននៅក្នុងខ្លួនរបស់ខ្ញុំតើខ្ញុំជាមនុស្សស្អីឬមួយក៏យ៉ាងណាហើយអ្នកនៅក្នុងហាងនោះនាំគ្នាឆ្ងល់គ្រប់គ្នាជាចុងក្រោយពួកគេទាំងពីរហ្នឹងក៏បានរត់ចេញមកខាងក្រៅដើម្បីស្វែងរកគ្នាទៅវិញទៅមកអញ្ចឹងណាមិនដឹងថាត្រូវធ្វើយ៉ាងម៉េចបន្តទៀតហើយពួកគេហ្នឹងក៏បានជួបគ្នាដល់បានជួបគ្នាអញ្ចឹងហើយជូវុនហ្នឹងក៏ចោតប្រកាន់ទៅលើរ៉ាអ៊ីមថាមកពីរ៉ាអ៊ីមហ្នឹងបានជាពួកគេហ្នឹងប្រោបប្រលឹងគ្នាអញ្ចឹងតែរ៉ាអ៊ីមថាហេមិនក៏មកចោតប្រកាន់ខ្ញុំវិញខ្ញុំហ្នឹងមានទូនីតិអីដែលអាចធ្វើឲ្យយើងផ្លាស់ប្ដូរប្រលឹងគ្នាបានខ្ញុំអត់ចេះវេទមន្តអីទេបន្ទាប់មកហ្នឹងជូវុនក៏បានប្រាប់រ៉ាអ៊ីមថាតែនាងពេលដែលនៅក្នុងរាងកាយរបស់ខ្ញុំនាងកុំធ្វើរាងខ្លាចខ្លាចបែបនេះធ្វើឲ្យអ្នកធ្វើការឲ្យខ្ញុំគេមើងងាយខ្ញុំហើយនាងតើតែដើរងើយកមិនមែនដើរលោបលក់បែបនេះទេឥឡូវនេះយើងត្រូវទៅជួបគ្នាដើម្បីដោះស្រាយបញ្ហានេះមិនអាចជន់និយាយគ្នាទីបានទេបន្ទាប់មកនឹងរ៉ាអ៊ីមគាត់ក៏បានដើរពេលដែលដើរមកអញ្ចឹងគាត់ក៏បានសម្លឹងឃើញយុនសូឡូដល់ពេលអញ្ចឹងគាត់គិតនឹងចិត្តថាហេតុអ្វីក៏ម្នាក់ស្រីនឹងអាចធ្វើជាអ្នកដឹកនាំបទចម្រៀងបានណបន្ទាប់មកនឹងស្រាប់តែជូវុនគាត់បានមកដល់ពេលមកដល់គាត់ឆ្ងល់ណែថាកុំអោយដើរងើបងើបកើបកើបអញ្ចឹងយ៉ាតែគេមើលងាយរួចហើយនឹងស្រាប់តែ director របស់រ៉ាអ៊ីមនឹងបានមកដល់ដល់ពេលអញ្ចឹង director ថារអ៊ីមហេតុអ្វីក៏នឹងស្លៀកសម្លៀកបំពាក់បែបនេះតោះអញ្ចឹងគាត់កំពុងតែនិយាយនឹងគឺមិនមែនជារ៉ាអ៊ីមទេគឺជាជូវុនហើយឡោមជូវុនគាត់ក៏បានតបទៅវិញថាហើយវាមិនខ្ញុំស្លៀកអញ្ចឹងគាត់តែនិយាយអញ្ចឹងភ្លាមស្រាប់តែលោក director គាត់ភ្ញាក់ផ្អើលហើយអ្វីក៏រ៉ាអ៊ីមឡូវនិយាយភាសាឆ្លើយឆ្លើយម៉េះបន្ទាប់មកនឹងស្រាប់តែរ៉ាអ៊ីមនៅក្នុងខ្លួនរបស់ជូវុនហ្នឹងបានស្ដីឲ្យជូវុនផ្ទាល់ហ្នឹងថាអេរ៉ាអ៊ីមមិនក៏និយាយភាសាឆ្លើយបែបនេះទៅកាន់ director បន្ទាប់មកនឹងស្រាប់តែរ៉ាអ៊ីមនៅក្នុងខ្លួនរបស់ជូវុនហ្នឹងគាត់បានអោនធ្វើការលំទោនសុំទោសនៅសម្ដីរបស់រ៉ាអ៊ីមអញ្ចឹងណាធ្វើឲ្យលោក director គាត់វែងវ៉ាន់ចំហើយឡូវមិនទៅជារ៉ាអ៊ីមនឹងនិយាយសម្ដីឆ្លើយប៉ុន្តែបែរជាជូវុនរបស់យើងនឹងទៅជាសភាពរៀបសារទៅវិញបន្ទាប់មកលោក director គាត់ក៏បានចាប់រ៉ាអ៊ីមនឹងទៅក្នុងបន្ទប់ដើម្បីនិយាយពិភាក្សាគ្នាតែរ៉ាអ៊ីមថាខ្ញុំមិនទៅទេខ្ញុំមិនចង់នៅជាមួយលោកឡើយតោះអញ្ចឹងរ៉ាអ៊ីមពិតប្រកបឯនៅក្នុងខ្លួនរបស់ជូវុននឹងក៏បានស្រែកប្រាប់លោក director ថាលោក director ឲ្យរ៉ាអ៊ីមមកជាមួយខ្ញុំព្រោះខ្ញុំមានរឿងត្រូវនិយាយជាមួយនាងបន្ទាប់មកនឹងលោក director គាត់ដូចរៀងភ្ញាក់ផ្អើលចំពោះទាំងរ៉ាអ៊ីមទាំងជូវុនមើលទៅដូចរៀងសកម្មភាពផ្លែកផ្លែកអញ្ចឹងគាត់ក៏បានដោះលែងពួកគេទៅតោះអញ្ចឹងយើងឃើញថាពេលដែលចាប់រ៉ាអ៊ីមទៅអញ្ចឹងជូវុននឹងគាត់នឹងក៏រៀងមានអារម្មណ៍ថាចង់ធាក់ជើងរបស់រ៉ាអ៊ីមហើយសកម្មភាពនឹងវាប្រៀបដូចជាត្រឡប់ផ្ទុយគ្នាញ៉ៃញ៉ៃអញ្ចឹងណាដល់ហើយលោក director គាត់ឆ្ងល់អីហេតុអ្វីក៏អបិនឹងបង្ហាញសកម្មភាពដូចជារ៉ាអ៊ីមម្លេះឥឡូវនេះពេលដែលដើរសុកសុកអញ្ចឹងស្រាប់តែរ៉ាអ៊ីមរបស់យើងគាត់ក៏នោមហើយអញ្ចឹងគាត់នៅក្នុងខ្លួនរបស់ជូវុនគាត់មិនដឹងជូនោមអីទេគាត់ក៏បានឲ្យជូវុនផ្ទាល់នឹងប្រាប់ពីរបៀបជូនោមអញ្ចឹងណាធ្វើឲ្យនាងភ្ញាក់ផ្អើលស្រែកពេញបន្ទប់ទឹកហើយពេលដែលមកអង្គុយហូបអីជុំគ្នាអញ្ចឹងទៅមនុស្សគ្រប់គ្នានៅជុំវិញនឹងសម្លឹងមើលពួកគេតែម្ដងពួកអីមនុស្សស្អីអង្គុយឡើងរៀងលក្ខណៈកថាដៃកថាជើងដល់ពេលមនុស្សប្រុសនឹងអង្គុយបែបសភាពរៀបសារអញ្ចឹងណាបន្ទាប់មកនឹងជូវុនរបស់យើងនឹងគាត់មានអារម្មណ៍ថាពិបាកចំពោះគេហៅថាអៅក្នុងរបស់រ៉ាអ៊ីមយើងនិយាយអញ្ចឹងមករៀងលើទីអ្នកនរគ្នាបន្តមកហ្នឹងរ៉ាអ៊ីមនៅក្នុងខ្លួនរបស់ជូវុនហ្នឹងគាត់ក៏បានសរេខ្សែអៅហ្នឹងឲ្យរ៉ាអ៊ីមផ្ទាល់អញ្ចឹងណាបន្តមកមនុស្សគ្រប់គ្នាឆ្ងល់អីហេតុអីក៏ពូនេះលូកក្នុងអៅរបស់មនុស្សស្រីអញ្ចឹងបន្ទាប់មកអរេឡូវពួកគេទាំងពីរក៏មហោកលៃស្ងាត់ដើម្បីនិយាយពិភាក្សាគ្នាតើតើធ្វើយ៉ាងណាដើម្បីឲ្យពួកគេនឹងផ្លាស់ប្ដូររាងកាយត្រឡប់ចូលរាងកាយរៀងខ្លួនវិញអញ្ចឹងណាតមកនឹងរ៉ាអ៊ីមនឹងគាត់ក៏បានសេចក្ដីថាឥឡូវនេះមិនដែរយើងទៅរកគ្រូដេញខ្មោចដេញអីទៅឲ្យគេលោកអាចជួយយើងបានអញ្ចឹងណាបន្ទាប់មកនឹងជូវុនគាត់ក៏បាននិយាយថាមិនអាចទេបើសិនជាខ្ញុំទៅរកគ្រូខ្មោចគ្រូអីពេលដែលគេបែកធ្លាយរឿងនឹងទៅគឺទីផ្សាររបស់ខ្ញុំមិនធ្លាក់ចុះហើយធ្វើនេះក៏អត់ព្រមធ្វើនោះក៏អត់ព្រមធ្វើអីក៏ជូវុនរបស់យើងនឹងគាត់ភ័យខ្លាចដែរតោះអញ្ចឹងរ៉ាអ៊ីមក៏គាត់និយាយថាឥឡូវមិនថោបគ្នាហ្មងទេតោះពួកខ្ញុំឃើញនៅក្នុងរឿងពាក្យច្រើនតែពេលថោបគ្នាទៅគឺជាការបញ្ចប់នៃរឿងហ្នឹងហើយតោះហើយពួកគេទាំងពីរនឹងក៏សាកថោបគ្នា
តពេលថើបទៅវាអត់មានបញ្ហាអីទេអញ្ចឹងពួកគេឆ្ងល់ឥឡូវធ្វើម៉េចយើងនៅជាប់នៅក្នុងនឹងរហូតឬមួយក៏យ៉ាងណាអញ្ចឹងជួនក៏គិតថាមកពីថើបផ្លែឥឡូវថើបបយូរបន្តិចទៅបាទថើបបយូរទៅក៏វាអត់មានអ្វីផ្លាស់ប្ដូរដែរបន្ទាប់មកយើងក៏បានលាតត្រដាងឲ្យឃើញថាស្រាដែលពួកគេផឹកនឹងគឺជាស្រាវេទមន្តដែលបង្កើតដោយស្ត្រីចំណាស់នៅក្នុងព្រៃនោះហើយស្ត្រីចំណាស់នឹងឯងគឺជាឪពុកបង្កើតរបស់រ៉ាអ៊ីមអញ្ចឹងបានសេចក្តីថាឪពុកបង្កើតរបស់រ៉ាអ៊ីមនឹងគាត់នឹងបានខ្លាចទៅជាអ្នកមានវេទមន្តអីអញ្ចឹងណាយើងមិនដឹងមូលហេតុច្បាស់លាស់ទេយើងមានតែចាំតាមដានអ្នកអស់គ្នាថាតើហេតុអ្វីបានជាគាត់នឹងអាចធ្វើរឿងនេះកើតឡើងបានតែមានអារម្មណ៍ថាគាត់នឹងហាក់ដូចជាកំសត់ហូរទឹកភ្នែកគាត់នឹកកូនស្រីរបស់គាត់ខ្លាំងណាស់អ្នកអស់គ្នាមើលទៅឥឡូវនេះយើងកាត់បន្តអ្នកដែលកំពុងតែផ្លាស់ប្ដូរប្រលឹងគ្នានេះវិញអញ្ចឹងគាត់ទាំងពីរអ្នកនឹងឥឡូវនេះថើបគ្នាមិនក៏អត់ព្រមផ្លាស់ប្ដូរទៅវិញដែរអញ្ចឹងពួកគេក៏គិតថាឥឡូវយើងរស់នៅតាមរបៀបយើងក៏បានដែរឥឡូវនេះខ្ញុំនៅក្នុងខ្លួនលោកឯងអ្នកមានអញ្ចឹងខ្ញុំនឹងទិញឡានទេអីអស់ចាចាយវិញដូចអ្នកមានចំណែកឯលោកនៅក្នុងខ្លួនមនុស្សស្រីក្រីក្រអញ្ចឹងលោករស់នៅសាកទៅមើលថាជីវិតរបស់ខ្ញុំវាពិបាកយ៉ាងណាបន្ទាប់មកហ្នឹងសັບទៅទូរស័ព្ទរបស់រ៉ាអ៊ីមនឹងរោអញ្ចឹងក៏បានដឹងថាអូក្រុមការងាររបស់នាងត្រូវតែថតហើយអញ្ចឹងរ៉ាអ៊ីមក៏បានបបួលជួវុននឹងឲ្យទៅមើលការថតហ្នឹងព្រោះអីនាងចង់មើលអញ្ចឹងណាបន្ទាប់មកហ្នឹងរ៉ាអ៊ីមក៏មានគោលបំណងថាចាំមើលខ្ញុំធ្វើបាបលោកខ្ញុំនឹងធ្វើការសារភាពស្នេហាទៅកាន់ Director ថតបទចម្រៀងឲ្យអូស្ការហ្នឹងបន្ទាប់មកនឹងជួវុននៅក្នុងខ្លួនរ៉ាអ៊ីមនឹងគាត់ខឹងអញ្ចឹងគាត់ក៏បានធ្វើការដេញតាមរ៉ាអ៊ីមចំណែកអូស្ការរបស់យើងវិញពេលនេះគាត់នឹងហាក់ដូចជាមិនចង់ទៅថតបទចម្រៀងទេដោយសារតែស្នេហាចាស់របស់គាត់ជាអ្នកថតឲ្យអញ្ចឹងតែ Manager របស់អូស្ការគាត់ព្យាយាមអស់ពីសមត្ថភាពដើម្បីបញ្ចុះបញ្ចូលជាងទៅទើបអូស្ការរបស់យើងនឹងព្រមទៅថតចំណែកឯរ៉ាអ៊ីមនឹងជួបនឹងជួវុនវិញបាទឥឡូវនេះពួកគេនឹងមកយកសម្លៀកបំពាក់រ៉ាអ៊ីមដែលនៅក្នុងកន្លែងសូណាហ្នឹងហេតុដល់ហើយជួវុននៅក្នុងខ្លួនរ៉ាអ៊ីមគាត់នឹងក៏សម្លឹងឃើញមនុស្សស្រីស្អាតអញ្ចឹងទៅគាត់សម្លឹងមើលរហូតលោដល់អ្នកលក់នឹងឆ្អែតរហូតដល់អ្នកដែលនៅគ្រប់គ្រងហាងគាត់ឆ្ងល់ថាអីហេតុអីក៏អ៊ីនេះសម្លឹងស្រីមើលដូចជាប្រុសសម្លឹងស្រីអញ្ចឹងស្រីដូចគ្នាសោះហ្នឹងបន្ទាប់មកនឹងរ៉ាអ៊ីមក៏និយាយថាហ្នឹងឯងអ៊ីខ្ញុំទៅផ្លាស់កៅណាប៉ុន្តែជួវុននឹងក៏គាត់ខាត់បាទអញ្ចឹងជួវុននឹងគឺរ៉ាអ៊ីមហ្នឹងឯងរ៉ាអ៊ីមគាត់ខាត់ជួវុនមិនឲ្យចូលទៅផ្លាស់កៅអញ្ចឹងណាអញ្ចឹងជួវុនគាត់ស្ដាយគួរណានេះទេវើយបាននៅក្នុងខ្លួនមនុស្សស្រីអញ្ចឹងឯងបានទៅផ្លាស់កៅនៅក្នុងបន្ទប់មនុស្សស្រីទៀតដឹងឲ្យលយហ្មងបន្ទាប់មកហ្នឹងរ៉ាអ៊ីមក៏ថាអត់អីទេបាច់ផ្លាស់អ៊ីខ្ញុំបង់ថ្លៃសម្លៀកបំពាក់ហ្នឹងហ្មងទៅអញ្ចឹងពួកគេនឹងក៏បានដើរចេញពីទីនោះទៅព្រោះអីរ៉ាអ៊ីមមិនចង់ឲ្យជួវុនផ្លាស់កៅទេខ្លាចមើលឃើញខ្លួនប្រាណអីអញ្ចឹងណាហើយមកដល់ឈុតនេះគឺតែល្អសាយទីទាំងអស់គ្នាគឺពេលហ្នឹងនឹងឲ្យអូស្ការហ្នឹងគាត់ត្រូវថតឲ្យកម្មវិធីពិសេសថារ៉ាអ៊ីមហ្នឹងគាត់ឈ្នះរង្វាន់អញ្ចឹងអញ្ចឹងគាត់ក៏បានហៅគេថតមកជួបជាមួយនឹងរ៉ាអ៊ីមដែលជាអ្នកឈ្នះរង្វាន់ពីកម្មវិធីរបស់អូស្ការដែលជួវុនអ្នករៀបចំអញ្ចឹងណាបន្ទាប់មកអូស្ការគាត់ក៏បានអោបរ៉ាអ៊ីមដល់ឲ្យរ៉ាអ៊ីមហ្នឹងគាត់ក៏បាននិយាយថាណែលោកឯងចង់ងាប់មែនអោបខ្ញុំហ្នឹងបន្ទាប់មកគ្រប់គ្នានៅទីនោះជាពិសេសហ្នឹងគឺរ៉ាអ៊ីមផ្ទាល់នាងភ្ញាក់ផ្អើលចំពោះសម្ដីដែលជូវុនហ្នឹងគាត់និយាយដាក់អូស្ការអញ្ចឹងណាហើយចំពោះមេការរបស់ជូវុនផ្ទាល់ក៏ភ្ញាក់ផ្អើលចំពោះសម្ដីរបស់រ៉ាអ៊ីមដែលនិយាយដាក់អូស្ការដូចគ្នាបន្ទាប់មកហ្នឹងជូវុននៅក្នុងខ្លួនរបស់រ៉ាអ៊ីមក៏បន្តនិយាយថាម៉េចអូស្ការមើលមុខលោកឯងទៅហ្នឹងដូចជាញៀនថ្នាំអីមិនដឹងទេនេះបន្ទាប់មកអូស្ការគាត់ភាំងចំហើយលោករ៉ាអ៊ីមមិនក៏ផ្លាស់ប្ដូរ180ដឺក្រេអញ្ចឹងបន្ទាប់មកហ្នឹងជូវុនគាត់ភ្លេចខ្លួនអូតាមពិតខ្ញុំនៅក្នុងខ្លួនរបស់រ៉ាអ៊ីមទេអញ្ចឹងដល់ពេលដឹងវិញអញ្ចឹងទៅក៏បានសម្ដែងធ្វើជាទុនខ្លួនវិញទៅអូហ្នឹងហើយខ្ញុំ fan របស់អូស្ការអញ្ចឹងណាតើមកអូស្ការគាត់ក៏បានងាកទៅសួរជូវុនថាតើមានរឿងអ្វីស្រាប់តែជូវុនហ្នឹងអន់សុំទោសយីដល់ពេលអញ្ចឹងអូស្ការគាត់ភ្ញាក់ចំហើយមិនក៏ជូវុនហ្នឹងមកអន់សុំទោសខ្ញុំទៅវិញដូចតាន់បាត់ស្វឹងឯងអូស្ការនិយាយទៅគាត់ភាំងអស់ហ្មងបន្ទាប់ពីនោះរ៉ាអ៊ីមនឹងជូវុននឹងក៏ដល់ពេលមកផ្លាស់កៅបាទឥឡូវនេះដល់ពេលដែលជូវុនរបស់យើងនឹងត្រូវផ្លាស់សម្លៀកបំពាក់ឲ្យរ៉ាអ៊ីមផ្ទាល់ហើយអញ្ចឹងនិយាយទៅចាប់ដើមពួកយើងពីទាំងពីរអ្នកនឹងគឺគាត់រៀងមានអារម្មណ៍ថាចាប់ដើមសិទ្ធិស្នានឹងគ្នាម្ដងបន្តិចម្ដងបន្តិចហើយតែដល់នេះយើងកាត់មកដល់កន្លែងថតរបស់អូស្ការយើងវិញអូស្ការនឹងក៏បានសម្លឹងឃើញថាយុនសុលគឺជាអ្នកថតបទចម្រៀងគាត់អញ្ចឹងគាត់មានអារម្មណ៍ថាគាត់ដូចរៀងមិនដឹងឯងរៀងស្ដាយសំណោះអញ្ចឹងគាត់អត់ហ៊ានឈរមើលយុនសុលយូរឯងគាត់ក៏ថាគាត់ត្រូវអង្គុយចាំក្នុងឡានអញ្ចឹងទៅតែលួចសម្លឹងមើលយុនសុលរហូតព្រោះឥឡូវនេះយុនសុលកំពុងតែថតអាកន្លែងឈុតស្តាន់របស់យោទូវៃគ្នាអញ្ចឹងតែទូនឹងជំនួសឲ្យអូស្ការឥឡូវនេះយើងកាត់មកដល់ម្ដាយរបស់ជូវុនវិញម្ដាយរបស់ជូវុននឹងក៏បានមកសួរនាំដុកទ័រដែលជាដុកទ័រផ្ទាល់របស់ជូវុននឹងតាក់ទងមនុស្សស្រីឈ្មោះរ៉ាអ៊ីមអញ្ចឹងដុកទ័រស្រីនឹងគាត់រៀងភ័យខ្លាចចំពោះម្ដាយរបស់ជូវុននឹងខ្លាំងមែនទែនប្រហែលជាពីរអ្នកនេះធ្លាប់មានបញ្ហាជាមួយគ្នាពីដើមកាលនេះមើលទៅឬមួយក៏តាមខ្ញុំគិតណាអាចដុកទ័រនឹងធ្លាប់មានស្នេហាជាមួយនឹងជូវុនផងក៏ថាបានដែរប៉ុន្តែដល់ពេលសួរនាំតាក់ទងរ៉ាអ៊ីមអញ្ចឹងទៅដុកទ័រស្រីម្នាក់នឹងគាត់ថាគាត់អត់ដឹងទេគួរតែសួរជូវុនផ្ទាល់ទៅខ្ញុំមិនដឹងទេរឿងឯកជនរបស់គេព្រោះខ្ញុំគ្មានពាក់ព័ន្ធនឹងជូវុនទៀតទេបាទនិយាយទៅហ្នឹងហើយមុខម៉ែអ្នកមានអញ្ចឹងបាទ
ឥឡូវនេះយើងកាត់មកដល់កន្លែងថតវីដេអូបាត់ចម្រៀងវិញយើងឃើញថានេះសិស្សច្បងរបស់រ៉ាអ៊ីមកំពុងតពាក់សក់ពាក់អីធ្វើតួស្តាន់អញ្ចឹងពិតជាកំប្លែងមែនចំណែកឯ director របស់យើងគាត់បានសម្លឹងមើលរ៉ាអ៊ីមព្រោះគាត់ដឹងថារ៉ាអ៊ីមចង់មកមើលការថតអញ្ចឹងតែមិនក៏អត់ឃើញនាងមួយសន្ទុះមកក៏បានប្រទះឃើញថារ៉ាអ៊ីមដើរឡើងងើយតែម្ដងមើលទៅដូចគ្មានជាពាក់លុយឯណាមរៀលអញ្ចឹងជាមួយនឹងជូវុនដែលជូវុនហ្នឹងដើរបែបសភាពសភាពអញ្ចឹងណាបន្តមក director ក៏បានស្ដីឲ្យរ៉ាអ៊ីមថារ៉ាអ៊ីមក្រែងឯងចង់មកមើលការថតឯងមិនក៏មកយឺតបែបនេះបន្តមកហ្នឹងរ៉ាអ៊ីមហ្នឹងក៏និយាយរឿងឆ្លើយហ្នឹងហើយឥឡូវខ្ញុំមកឲ្យចង់អត់មកចុះបន្តមកស្រាប់តែជូវុនហ្នឹងធ្វើការសុំទោសជំនួសរ៉ាអ៊ីមសុំទោសលោក director ឲ្យដែលរ៉ាអ៊ីមគាត់ឆ្លើយបែបនេះតែមកលោក director គាត់ឆ្ងល់អីហេរ៉ាអ៊ីមមានបញ្ហាអីហេតុអ្វីក៏លោកត្រូវសុំទោសជំនួសរ៉ាអ៊ីមតែអញ្ចឹងរ៉ាអ៊ីមក៏បាននិយាយថាឥឡូវមក director ក៏និយាយច្រើនទៅជក់បរិយមកដើមជាមួយខ្ញុំហើយនាំគ្នានិយាយរឿងសម្ងាត់តែមក director គាត់ឆ្ងល់អីឥឡូវរ៉ាអ៊ីមឯងជក់បរិយទៀតអីហើយកុំសួរច្រើនពេកមកតាមខ្ញុំសិនមកអញ្ចឹងនឹងរ៉ាអ៊ីមក៏ចង់ដឹងថាតើជូវុននឹងនិយាយអ្វីជាមួយ director អញ្ចឹងគាត់ក៏បានកឆក់សក់សិស្សច្បងរបស់គាត់យកមកពាក់ហេលបមើលអញ្ចឹងណាចំណែកឯជូវុនរួមជាមួយនឹងលោក director ក៏បានធ្វើការពិភាក្សាគ្នាដ៏ពិសេសមួយអញ្ចឹងគឺថាគ្មានអ្វីវែងឆ្ងាយទេជូវុនដែលនៅក្នុងខ្លួនរបស់រ៉ាអ៊ីមក៏បាននិយាយយកតែម្ដងថាណាលោក director តើលោកឯងនឹងលួចស្រឡាញ់ខ្ញុំមែនអត់បន្ទាប់មកលោក doctor គាត់ចង់ធ្លាក់បេះដូងចេញពីខ្លួនហ្មងប៊ុបតែពេលយើងគាត់និយាយថាតើនាងដឹងហើយទេដឹងយូរហើយមែនទេខ្ញុំដឹងហើយតែខ្ញុំធ្វើមិនដឹងតែខ្ញុំចង់ប្រាប់ថាយើងទាំងពីរអ្នកមិនអាចស្រឡាញ់គ្នាបានទេអញ្ចឹងបញ្ឈប់ការស្រឡាញ់របស់លោកឬមួយក៏ក្រាស់លោកដែលចង់ក្រាស់មកលើខ្ញុំហ្នឹងគឺឈប់បន្តក្រាស់ទៅខ្ញុំមិនទទួលយកទេតែអញ្ចឹងលោក director គាត់សម្ដែងសកម្មភាព slow boat មកលើរ៉ាអ៊ីមរបស់យើងវិញហើយព្រោះគាត់ព្រោះឡូវគាត់ដឹងថារ៉ាអ៊ីមនឹងតែគាត់លួចស្រឡាញ់តាមពិតមែនទេគឺជាជូវុនទេជូវុនគាត់មើលដឹងអញ្ចឹងធ្វើឲ្យលោក director របស់យើងហ្នឹងគាត់ឈឺចាប់តែម្ដងមកនិយាយរួមអត់តន់សារភាពប្រាប់គេផងគេដឹងតែយើងស្រឡាញ់ហើយគេបដិសេធហ្មងអញ្ចឹងគាត់មិនបាក់ចិត្តបន្តមកលោក director គាត់ក៏បានដើរតែមុខកំសត់ចាក់ចេញពីនោះចំណែករ៉ាអ៊ីមគាត់ក៏បានមកសួរជូវុនណែជូវុននិយាយស្អីគេខ្លះដាក់ director របស់ខ្ញុំតែជូវុនហ្នឹងគាត់មិនបដិសេធទេគាត់យកសក់យកអីចេញចឹងហើយក៏បានដើរមកកន្លែងធ្វើការបន្តទៀតចំណែកឯនៅឯកន្លែងថតហ្នឹងមិនដឹងជាម៉េចស្រាប់តែរ៉ាអ៊ីមក៏មនុស្សក្នុងខ្លួនរបស់ជូវុនឯងគាត់ដើរហុចភេសជ្ជៈហុចនេះហុចនោះហើយនិយាយស្វាគមន៍រាក់ទាក់យ៉ាងសុភាពរាបសារឯងគ្រប់គ្នានឹងឆ្ងល់មកចំហេតុអីក៏ម្ចាស់សន្តាគារទាំងមូលមកធ្វើចរិតអីហៀងប្លែកៗនៅទីនេះអញ្ចឹងបន្ទាប់មកនោះអូស្ការក៏បានមកដល់ហ្នឹងអញ្ចឹងស្រាប់តែជូវុនគាត់បង្ហាញសកម្មភាពរៀងញាក់ញក់ញីអីអញ្ចឹងណាគ្រប់គ្នាតែឆ្ងល់ទៀតអីហេតុអីក៏ឥឡូវជូវុនមកធ្វើសកម្មភាពកាន់តែប្លែកទៅនេះហើបាទអញ្ចឹងឥឡូវនេះយើងចូលមកដល់ពេលដែលថតវិញបាទនិយាយពីថតអូជីឡានវាយគ្នាអីញ៉ៃញ៉ៃអញ្ចឹងណាដល់ពេលថតចុះថតឡើងអញ្ចឹងយុនសុលក៏បាននិយាយថាជប់សិនអូស្ការសម្ដែងមិនទាន់សមទេបាទថតម្ដងទៀតថតម្ដងទៀតនៅតែអត់ពេញចិត្តម្ដងទៀតនៅតែអត់ពេញចិត្តអញ្ចឹងធ្វើឲ្យមានការខឹងមួរមកពេញនឹងទាំងអស់តែម្ដងរួចហើយនឹងយុនសុលក៏បានសួរថាអ្នកអូស្ការតើលោកគ្មានអារម្មណ៍ថាអារម្មណ៍ស្នេហានឹកគេចង់ស្លាប់នឹងមានអារម្មណ៍មិនអត់អូស្ការក៏បានតបទៅថាអត់ទេខ្ញុំមិនដែលគិតអញ្ចឹងទេអញ្ចឹងយុនសុលក៏បានប្រាប់ថាឥឡូវបើលោកគ្មានបទពិសោធន៍ក្នុងរឿងបាត់បង់ស្នេហាចង់ស្លាប់នេះខ្ញុំប្រាប់ចុះពេលដែលយើងបាត់បង់នរណាម្នាក់ដែលយើងស្រឡាញ់យើងមានអារម្មណ៍ថាយើងមិនចង់ហូបយើងមិនចង់និយាយជាមួយអ្នកណាយើងចង់នៅតែម្នាក់ឯងឈឺចាប់ប៉ុណ្ណាក៏យើងមិនអាចនិយាយប្រាប់គេបានដែរហើយគឺយើងមានតែទុកសោកនៅក្នុងខ្លួនតែប៉ុណ្ណោះយំក៏មិនចេញធ្វើអ្វីក៏មិនកើតតឹងទ្រូងខ្លាំងណាស់បាទអញ្ចឹងមកនេះថាដូចជាយុនសុលនឹងគាត់និយាយពីបទពិសោធន៍របស់គាត់អញ្ចឹងមកនេះថាយុនសុលនឹងធ្លាប់មានមនុស្សស្រឡាញ់អញ្ចឹងហើយមិនអាចនៅជាមួយគ្នាបែកគ្នាបានឬមួយក៏យ៉ាងណាយើងមិនអាចយល់ច្បាស់ណាហើយអូស្ការក៏មានអារម្មណ៍ថាទីយុនសុលធ្លាប់មានបញ្ហាស្នេហាប៉ុន្តែមិនទាន់ដឹងច្បាស់ទេថានាងធ្លាប់មានបទពិសោធន៍នឹងជាមួយនរណាបន្តមកនោះអូស្ការគាត់មានអារម្មណ៍ថាដូចជាតាមពិតគាត់មិនខឹងទេតែគាត់មានអារម្មណ៍ថាដូចជាគាត់យល់ពីអារម្មណ៍របស់យុនសុលអញ្ចឹងណាតែគាត់សម្ដែងថាគាត់ខឹងអញ្ចឹងគាត់ក៏បានជិះឡានចាក់ចេញពីទីនោះចំណែកឯយុនសុលផ្ទាល់ដែលជាអ្នកគ្រប់គ្រងការថតហ្នឹងក៏មិនប្រកាន់អីដែរព្រោះអីប្រហែលជានាងនៅតែស្រឡាញ់គាត់អញ្ចឹងណាអញ្ចឹងប៉ុន្តែសកម្មភាពហ្នឹងបានធ្វើឲ្យរ៉ាអ៊ីមដែលនៅឈរពីក្រោយហ្នឹងដឹងអញ្ចឹងពេលដែលឃើញថាយុនសុលនាងពិបាកចិត្តអញ្ចឹងរ៉ាអ៊ីមនាងក៏បានបលើទឹកចិត្តតែរ៉ាអ៊ីមនៅក្នុងខ្លួនរបស់ជូវុនទេតោះអញ្ចឹងយុនសុលក៏មានអារម្មណ៍ថាហេតុអ្វីក៏ឥឡូវលោកសັບតែផ្អែមល្ហែមវិញអញ្ចឹងខ្ញុំកំរបាននិយាយបែបធម្មតានឹងជាមួយគ្នាណាព្រោះឯងលោកតែងតែជួបខ្ញុំនិយាយចេញមកហៀងកបតកបតអញ្ចឹងឥឡូវសັບតែមកផ្អែមល្ហែមនេះខ្ញុំភ័យផ្អើលមែនតែនបន្ទាប់មកនឹងរ៉ាអ៊ីមក៏បានបន្តគាត់និយាយថាតើនាងធ្លាប់តាក់ទងជាមួយនឹងអូស្ការមែនទេបន្ទាប់មកយុនសុលគាត់ក៏បានតបទៅវិញខ្លាំងៗថាគ្មានធ្លាប់អីទេប៉ុន្តែម្នាក់ស្រីឈ្មោះរ៉ាអ៊ីមនោះបាននាំរឿងខ្លាំងណាស់តាក់ទងជាមួយអូស្ការហើយតាក់ទងជាមួយលោកឯងទៀតខ្ញុំមិនដឹងថាយ៉ាងម៉េចទេអញ្ចឹងលោកគួរតែព្យាយាមដោះស្រាយជាមួយនឹងរ៉ាអ៊ីមនោះឲ្យចប់សពគ្រប់សិនទៅរួចហើយនឹងយុនសុលក៏បានដើរចាក់ចេញពីនោះចំណែកឯរ៉ាអ៊ីមនៅក្នុងខ្លួនរបស់ជូវុនយើងវិញក៏បាននិយាយថាកើតទៅអ្នកមានគិតខុសពីអ្នកក្រច្រើនណាស់
បន្ទាប់ពីនោះយើងក៏បានឃើញថារ៉ាអ៊ីមនឹងដើរចូលមកក្នុងបន្ទប់សម្រាករបស់នាងអញ្ចឹងណាហើយនាងនៅជាមួយនឹងអូស្ការតែទៅពេលឃើញអូស្ការគាត់ចេញពីបន្ទប់ទឹកអញ្ចឹងទៅហើយអត់មានសម្លៀកបំពាក់អញ្ចឹងរ៉ាអ៊ីមនៅក្នុងខ្លួនរបស់ជូវុននឹងក៏ស្រែកធ្វើយ៉ាងអៀនអៀនអញ្ចឹងណាបន្ទាប់មកនឹងស្រាប់តែគេហៅថាជូវុនពិតប្រាកដនឹងក៏បានគោះទ្វារចូលមកដែលជារ៉ាអ៊ីមនឹងឯងមានជូវុននៅក្នុងខ្លួនរ៉ាអ៊ីមពេលដែលដាក់គូនអង្គុយផ្លក់បាទរ៉ាអ៊ីមយើងលើកជើងដាក់លើតុភ្លក់តោះអញ្ចឹងអូស្ការគាត់ឆ្ងល់ហីហើយអ្វីក៏ឥឡូវនេះរ៉ាអ៊ីមចេញសកម្មភាពបែបហ្នឹងគាត់នឹងសម្លឹងមើលជើងរបស់រ៉ាអ៊ីមដាក់លើតុព្រោះវាមើលទៅដូចឆ្លើយបន្ទាប់មកហ្នឹងជូវុននៅក្នុងខ្លួនរ៉ាអ៊ីមហ្នឹងធ្វើសម្ដែងចរិតដូចជាស្រីស្អាតអញ្ចឹងថាអូស្ការខ្ញុំចង់គេងជាមួយលោកដែរនៅទីនេះបានអត់យប់ហ្នឹងហើយលោកអាចដេញជូវុនចេញក៏បានដែរបន្ទាប់មកហ្នឹងរ៉ាអ៊ីមនៅក្នុងខ្លួនជូវុនក៏បាននិយាយថាណែរ៉ាអ៊ីមតាមពិតនាងមិនមែនជាមនុស្សស្រីចរិតបែបនេះទេហើយអ្វីក៏នាងធ្វើបែបនេះតើនៅទ្រាំជាមួយនឹងសកម្មភាពនោះអត់បានរ៉ាអ៊ីមក៏បានដាក់យ៉ាក់ចេញពីទីនោះចំណែកឯជូវុននឹងបន្តនៅជាមួយនឹងអូស្ការទៀតចឹងអូស្ការគាត់បានចិត្តដល់ឃើញរ៉ាអ៊ីមចង់គេងនៅទីនេះជាមួយគាត់ប៉ុន្តែដល់ពេលនៅតែពីរនាក់ស្រាប់តែរ៉ាអ៊ីមក៏បានតបទៅវិញថាលោកឯងនឹងគឺជាមនុស្សរោគចិត្តខ្ញុំនឹងមិនទៅដេកជាមួយលោកឯងស្អីទេរួចហើយនាងក៏បានដើរចាក់ចេញពីទីនោះទៅអញ្ចឹងបន្ទាប់ពីនោះយើងក៏បានឃើញថាឥឡូវនេះមានអ្នកពិបាកចិត្តរឿងស្នេហាច្រើនអ្នកខ្លាំងណាស់បាទលោក director នឹងក៏មានគេហៅថាពិបាកចិត្តរឿងរ៉ាអ៊ីមចំណែកឯយុនសុលរបស់យើងក៏ពិបាកចិត្តរឿងអូស្ការហើយចំណែកឯរ៉ាអ៊ីមផ្ទាល់ក៏ពិបាកចិត្តរឿងដូរខ្លួនប្រាណខ្លួនឯងយ៉ាងໃຫយទៀតប៉ុន្តែចំពោះជូវុនផ្ទាល់ឯនៅក្នុងខ្លួនរបស់រ៉ាអ៊ីមនឹងគាត់នឹងចង់ដោះសម្លៀកបំពាក់របស់រ៉ាអ៊ីមមើលតែគាត់ថាមិនគួរណាធ្វើអញ្ចឹងវាមិនត្រឹមត្រូវទេតែគាត់មិនអស់ចិត្តគាត់ចង់មើលថាតើខ្លួនប្រាណរបស់នាងនឹងវាយ៉ាងម៉េចតែដល់ពេលមើលតាន់តិចនេះអ្នកនាងសើចមើលតាន់តិចអញ្ចឹងទៅក៏បានប្រទះឃើញថាវាសិតតែស្នាមផ្លែផ្លែមនុស្សស្រីវាវារៀងវាគួរឲ្យអាណិតអញ្ចឹងព្រោះដោយសារគាត់ជាតួស្តាន់អញ្ចឹងវាមានស្នាមដាច់ស្នាមដេស្នាមកបិតស្នាមអីអញ្ចឹងណាហើយដល់ពេលអញ្ចឹងគាត់មានអារម្មណ៍ថាខ្លោចចិត្តជំនួសរ៉ាអ៊ីមហើយអ្វីក៏នាងជាស្រីគេដែរប៉ុន្តែខ្លួនប្រាណរបស់នាងមិនស្អាតស្អាតបាទបន្តមកពួកគេក៏បានដេកភ្ញាក់ឡើងពេលព្រឹកពេលព្រឹកទៅនៅតែអត់ផ្លាស់ប្ដូររាងកាយគ្នាទៅដែរដល់ពេលពួកគេបើកទ្វារមកសួរឥឡូវនេះធ្វើម៉េចយើងនៅតែអត់ផ្លាស់ប្ដូររាងកាយគ្នាទៀតនេះរួចហើយនឹងស្រាប់តែជូវុននឹងធ្វើការលេងសើចជាមួយនឹងរ៉ាអ៊ីមថាជាមួយខ្ញុំនឹងបើកសម្លៀកបំពាក់អាវរបស់នេះមើលមានស្អីគេខ្លះមើលសិតតែស្នាមបន្ទាប់មកនឹងរ៉ាអ៊ីមនឹងគាត់ក៏បានមកព្យាយាមបិទអាវវិញអញ្ចឹងណាហើយពេលនោះក៏សាប់តែយុនសុលនឹងចូលមកតាន់ដល់ឲ្យឃើញពួកគេធ្វើសកម្មភាពប្លែកៗអញ្ចឹងនាងក៏មានការយល់ច្រឡំថាអីអ្នកទាំងពីរធ្វើស្អីហ្នឹងហើយរឿងរបស់យើងនៅវគ្គនេះគឺស្លេះត្រឹមតែប៉ុណ្ណេះអូចាំមើលថាតើនៅវគ្គក្រោយហ្នឹងពួកគេនឹងព្យាយាមធ្វើបែបណាទៀតដើម្បីផ្លាស់ប្ដូររាងកាយឬមួយក៏នៅបែបហ្នឹងរហូតចង់ដឹងថាយ៉ាងម៉េចយ៉ាងម៉ានោះគឺមានតែតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទខ្ញុំក៏សូមអរគុណមែនទែនដល់គ្នាយើងដែលបានគាំទ្រដល់ការសម្ដែងរឿងរបស់ខ្ញុំដែលគាត់នេះមានឈ្មោះថាជុំភិរមបាទហើយខាងគាត់មួយទៀតដែរគាត់បានឧបត្ថម្ភបន្តទៀតលើកទី2ទី3ប្រហែលតែឈ្មោះសេងសិទ្ធិជ័យហើយក៏អរគុណដល់បងមានឈ្មោះថារុនស៊ីនួនបាទសង្ឃឹមថាអានត្រូវទៅចោះហើយក៏អរគុណដល់គ្នាយើងដទៃទៀតផងដែរដែលបានទស្សនាវីដេអូនេះពីដើមដល់ចប់ដូច្នេះខ្ញុំរិទ្ធសូមអរគុណសូមជម្រាបលា